បាទមេឃក្តៅភ្លៀងក្តៅភ្លៀងអញ្ចឹងបងប្អូនមិនទៅសុខភាពមន់បងប្អូនបាទប្រយ័ត្នមន់ឈឺមន់ងាប់បងប្អូនបាទអញ្ចឹងថ្ងៃនេះខ្ញុំក៏លើកយកវីដេអូមួយដើម្បីមកចែករំលែកទៅដល់បងប្អូនទាំងអស់គ្នាគឺថ្នាំសម្រាប់ការពារមន់របស់យើងកុំឲ្យងាប់នៅដើធ្លាក់ភ្លៀងហើយនឹងអាកាសធាតុវាប្រែប្រួលអញ្ចឹងណាបងប្អូនបាទអញ្ចឹងឈានចូលដល់រដូវហ្នឹងគឺមន់របស់យើងវាពេលខ្លះវាអត់អាចសម្របខ្លួនបានទៅនឹងអាកាសធាតុទេដោយសារអាកាសធាតុវាប្រែប្រួលលឿនគឺជួនមេឃពងតែក្តៅអញ្ចឹងទៅហូចហើយក៏ភ្លៀងបាទអញ្ចឹងគឺមន់វាអត់អាចសម្របខ្លួនបានទៅតាមអាកាសធាតុទេអញ្ចឹងវាអាចងាប់អញ្ចឹងណាបងប្អូនបាទហ្នឹងហើយឥឡូវដល់ថ្ងៃនេះខ្ញុំចង់ចែករំលែកនៅថ្នាំមួយប្រភេទបាទទៅកាន់បងប្អូនទាំងអស់គ្នាផងដែរបាទហើយថ្នាំនេះគឺជាប្រភេទថ្នាំត្រជាក់ថ្នាំប៉ារ៉ាសេតាមុលដែលបងប្អូនអាចយកទៅប្រើប្រាស់សម្រាប់ជួយការពារមាត់បងប្អូនបាទអញ្ចឹងទោះបីជាខែភ្លៀងខែក្តៅខែធ្លាក់ខ្យល់មិនក្តៅគឺបងប្អូនប្រើថ្នាំមួយប្រភេទនេះគឺវាអាចជួយការពារមាត់បងប្អូនហ្នឹងពីជំងឺទាំងហ្នឹងបានបាទជាធម្មតាតែឈានចូលដល់រដូវហ្នឹងគឺមាត់ក៏វាពិបាកដែរបងប្អូនបាទគឺវាវាជួនមេឃពងក្តៅក្តៅអញ្ចឹងហើយមកដល់ភ្លៀងឆូលអញ្ចឹងទៅគឺវាពិបាកណាស់បាទវាពិបាកនៅក្នុងការសម្របខ្លួនបាទអញ្ចឹងទៅបងប្អូនឯងដាក់ថ្នាំមកប្រភេទហ្នឹងទៅកាន់ទឹកមន់មកបងប្អូនអញ្ចឹងហ្នឹងគឺបងប្អូនដំទៅបាទបងប្អូនដំវាទឹក1លីត្រគឺបងប្អូនដាក់វា3គ្រាប់អីអញ្ចឹងណាបងប្អូនបាទទឹក1លីត្រណាបាទទឹក1លីត្រយើងដាក់3គ្រាប់ទៅហើយមកកដងទឹកមកបងប្អូន3លីត្រអីអញ្ចឹងទេយើងអាចលៃក្រាមគ្រាប់តាមនឹងអញ្ចឹងណាបងប្អូនបាទជាទូទៅមន់កាលណាឈានចូលដល់រដូវអញ្ចឹងគឺសីតុណ្ហភាពនៅក្នុងខ្លួនក៏វាប្រែប្រួលបាទដល់ពេលអញ្ចឹងទៅយើងពិបាកនៅក្នុងការថែទាំវាបាទជួនវាអាចប្រាសាយវាអាចរាករូសអញ្ចឹងទៅយើងត្រូវតែតាមដានសុខភាពបាទហើយយប់ឡើងអញ្ចឹងគឺយើងអាចបិទបាំងជាងបិទអីវាជិតទៅមកកុំឲ្យវានៅត្រូវខ្យល់ត្រូវអីចឹងគឺវាអាចធ្វើឲ្យមន់មកយើងហ្នឹងកើតនៅជំងឺផ្ដាសាយបាទហើយបងប្អូនប្រើថ្នាំមួយប្រភេទនេះថ្នាំប៉ារ៉ាហ្នឹងគឺបងប្អូនបើចាំភ័យរឿងថាខ្លាចមន់ឈឺមន់អីទេប៉ុន្តែសំខាន់គឺលើបងប្អូនដែរគឺបងប្អូនត្រូវតែចេះអនាម័យចេះសម្អាតបរិវេណទ្រុងកន្លែងមន់មកបងប្អូនដែរអញ្ចឹងយើងមិនពឹងតែលើថ្នាំមួយមុខទេបាទហើយយើងអាចប្រើវ៉ាក់សាំងវ៉ាក់អីជំនួយបន្ថែមអញ្ចឹងណាបងប្អូនបាទបើយើងពឹងតែមួយមុខពេកក៏វាអត់កើតដែរពឹងជួនថ្នាំវាថ្នាំជាធម្មតាគេថាថ្នាំជាអាវុធមុខ2បងប្អូនបាទវាអាចជួយហើយក៏វាអាចជួយសុខភាពហើយក៏វាអាចធ្វើឲ្យប៉ះពាល់ដល់សុខភាពដែរហ្នឹងឯងហើយមួយមិញទៀតបើបងប្អូនអត់ចង់ប្រើនៅប្រភេទថ្នាំប៉ារ៉ាអញ្ចឹងបងប្អូនអាចនេះមើមខ្ទឹមសយើងបងប្អូនបាទមើមខ្ទឹមសហ្នឹងគឺបងប្អូនដាក់ឲ្យវាផឹកជាប្រចាំទៅដាក់វាផឹកជាប្រចាំក៏វាអាចជួយរក្សាសីតុណ្ហភាពនៅក្នុងខ្លួនមាន់របស់យើងណាបងប្អូនបាទអញ្ចឹងនៅពេលដែលអាកាសធាតុប្រែប្រួលគឺបងប្អូនដាក់មើមខ្ទឹមសដាក់អីហ្នឹងគឺវាជួយរក្សាកម្ដៅនៅក្នុងខ្លួនមាន់របស់យើងហើយវាអត់
ធ្វើឲ្យមន់របស់យើងវាងាយនឹងប្រឈមប្រះសាយប្រះអីហ្នឹងក៏វាអត់ងាយដែរអញ្ចឹងតាមតិចតាមបារាហ្នឹងក៏ដូចគ្នាបាទកាលណាបងប្អូនដាក់ឲ្យវាផឹកជាប្រចាំអញ្ចឹងគឺដើម្បីអីដើម្បីរក្សាសីតុណ្ហភាពនៅក្នុងខ្លួនរបស់វាអញ្ចឹងណាបាទអញ្ចឹងនៅពេលដែលបរិយាកាសខាងក្រៅមកដល់ក៏វាអត់ភ័យដែរព្រោះអីសីតុណ្ហភាពក៏ដូចជាសុខភាពរបស់វាហ្នឹងវាបានសម្របបាទវាបានមានថ្នាំសម្រាប់ការពាររួចអញ្ចឹងណាបាទដល់អញ្ចឹងទៅយើងអត់ភ័យអត់បារម្ភទេបាទអញ្ចឹងមកខ្ញុំឲ្យបងប្អូនប្រើប្រាស់នៅប្រភេទថ្នាំនេះដើម្បីថែរក្សាសុខភាពមាន់របស់យើងអញ្ចឹងណាបងប្អូនបាទហើយសម្រាប់បងប្អូនបាទថ្មីថ្មីដែលទស្សនាវីដេអូរបស់ខ្ញុំហើយអត់ទាន់បានចុច Subscribe Channel របស់ខ្ញុំបងប្អូនអាចចុច Subscribe Channel របស់ខ្ញុំម្នាក់មួយទៅហើយរួចឲ្យបងប្អូនចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីហើយបើបងប្អូនមានចម្ងល់ឬជាសំណួរអ្វីពាក់ព័ន្ធនឹងវីដេអូមួយនេះបងប្អូនអាច Comment នៅខាងក្រោមវីដេអូរបស់ខ្ញុំមកហើយខ្ញុំនឹងឆ្លើយនៅសំណួររបស់បងប្អូនបាទហើយខ្ញុំសង្ឃឹមថាបងប្អូននឹងពេញចិត្តនៅវីដេអូមួយនេះហើយខ្ញុំមានវីដេអូជាច្រើននៅក្នុង channel មួយនេះបងប្អូនអាចចូលទៅតាមតាមទស្សនាបាននៅក្នុង channel មួយនេះផងដែរគឺមានទាំងការបង្រៀនចិញ្ចឹមមាន់ការថែរក្សាសុខភាពបាទការប្រើប្រាស់ថ្នាំការប្រើប្រាស់នៅប្រភេទថ្នាំបុរាណគឺខ្ញុំមានច្រើនហើយនៅក្នុង channel មួយនេះអញ្ចឹងបងប្អូនអាចចូលទៅតាមតាមទស្សនាបានហើយក៏អរគុណច្រើនមែនទែនបងប្អូនទាំងអស់គ្នាបាទដែលតែងតែគាំទ្រនៅ channel របស់ខ្ញុំមួយនេះកន្លងមកបាទដោយសារមានបញ្ហា channel ដល់ពេលអញ្ចឹងទៅខ្ញុំក៏អត់ដែរបានចេញវីដេអូដែរបាទហើយឥឡូវនេះគឺខ្ញុំអាចធ្វើវីដេអូបន្ថែមបានហើយឃើញថា channel របស់ខ្ញុំក៏វាដំណើរការធម្មតាវិញបាទអញ្ចឹងបងប្អូនជួយចុចគាំទ្រក៏ដូចជាចុចជាវដើម្បីតាមដានវីដេអូរបស់ខ្ញុំបន្តទៀតអញ្ចឹងបងប្អូនបាទអញ្ចឹងវីដេអូខ្ញុំថ្ងៃនេះមានប៉ុណ្ណឹងហើយអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃតាមដានវីដេអូមួយនេះពីដើមដល់ចប់បាទជូនពរបងប្អូនទាំងអស់គ្នាជួបតែសុខភាពមិនខ្វល់ក្នុងក្រុមគ្រួសារបាទអរគុណច្រើនបងប្អូនទាំងអស់គ្នាបាទជម្រាបលា